ភូមិនេសាទមួយត្រូវបបងចៅបង្អួតសម្រាប់ដូចរឿងនិទាន Who the one ភូមិដែលត្រូវបានគេបបងចៅមានទីតាំងស្ថិតនៅលើកោះសឹងសានប្រទេសចិនបច្ចុប្បន្នបានក្លាយជាកន្លែងតាក់ទាញភ្ញៀវទេសចរដ៏ល្បីល្បាញមួយភូមិ Who the one ដំបូងឡើយគឺជាភូមិនេសាទដ៏សម្បូរសប្បាយមួយនៅក្នុងអំឡុងឆ្នាំ1980ភូមិមួយនេះមានប្រជាជនរស់នៅប្រមាណ 3,000 នាក់ទោះជាយ៉ាងណាក៏ដោយដោយសារតែវានៅឆ្ងាយដាច់ស្រយាលពីគេរួមទាំងទីតាំងមានការលំបាកពេកធ្វើឲ្យប្រជាជនក្នុងភូមិមួយនេះចាប់ផ្ដើមផ្លាស់ទីចេញម្នាក់ម្ដងម្នាក់ម្ដងរហូតដល់ឆ្នាំ2002ភូមិហ៊ូតានបានក្លាយជាភូមិដែលគ្មានមនុស្សរស់នៅតតែសោះរាប់ទសវត្សរ៍បន្តក្រោយការបបងចោលភូមិនេសាទដែលមានផ្ទះសំបែងដែលធ្វើបាយមុខទៅផ្ទៃសមុទ្រនេះត្រូវបានធម្មជាតិគ្របដណ្ដប់ប្រែទៅជាពណ៌បៃតងស្រស់ស្អាតខ្លាំងដូចជាទិដ្ឋភាពក្នុងរឿងព្រេងនិទានភូមិហ៊ូតវ៉ាន់ទទួលបានការចាប់អារម្មណ៍នឹងល្បីល្បាញក្នុងប្រទេសចិនក្នុងអំឡុងឆ្នាំ2015ក្រោយកម្រងរូបភាពបង្ហាញពីទិដ្ឋភាពនៅទីនោះត្រូវបានចែកចាយក្រោយមកទៀតតំបន់បបងចោលមួយនេះក៏ទទួលបានភាពល្បីល្បាញស្ទើរពេញពិភពលោកដោយសារតែកម្រងរូបភាពនៃទិដ្ឋភាពដ៏អស្ចារ្យរបស់កន្លែងទេសចរមួយនេះត្រូវបានចែកចាយពីពេញបណ្ដាញសង្គមនេះគឺជាទិដ្ឋភាពនៅក្នុងភូមិនេសាទមួយដែលគេបានបបងចោលតែស្រស់ស្អាតដូចក្នុងរឿងនិទាន